បាទជំរាបសួរបងប្អូនទាំងអស់គ្នានៅក្នុងបណ្ដាញ YouTube បាទចឹងនេះខ្ញុំធ្វើវីដេអូលក់ keyboard មួយបាទលក់ keyboard មួយនេះអញ្ចឹងអឺមិនមែនថាវាខូចទេបាទខ្ញុំលក់ទេអត់ទេណាជួយអឺ keyboard នេះនៅស្អាតប៉ុន្តែខ្ញុំលក់នេះដោយសារតែមិត្តភ័ក្តិគាត់ផ្ញើដល់ពេលអញ្ចឹងភ្លេចផ្ញើតទៅឲ្យគាត់អញ្ចឹងទុកយូរទៅពេកទុកយូរពេកទៅហើយគាត់ក៏ថាជួយលក់ឲ្យមួយមកអញ្ចឹងគាត់លក់តម្លៃ20ដុល្លារអញ្ចឹងសម្រាប់ថាលក់ឲ្យយកលុយឲ្យគាត់វិញអត់ផ្ញើ keyboard នឹងឲ្យគាត់ទេអញ្ចឹងលក់វិញតម្លៃ20ដុល្លារទេអឺបញ្ជាក់ keyboard នេះយើងប្រើ Wi-Fi សម្រាប់កុំព្យូទ័រដែលមាន Wi-Fi យើងអាចភ្ជាប់បានទេអឺគុណភាពវា98%ដោយសារតែខ្ញុំយកមកសាកប្រើហើយក៏ភ្លេចដាក់ចូលប្រអប់ឯប្រអប់វាហ្នឹងក៏មានអីឆ្មាខ្វាយដាច់ខ្ទេចហើយឥឡូវនៅសល់តែ keyboard នេះទេបាទវាប្រឡាក់ខ្ញុំអត់ជូតទេវាប្រឡាក់បាទខ្ញុំនិយាយថា98%បើខ្ញុំជូតទៅមើលឃើញថ្មី99%ហើយបាទចឹងសម្រាប់បងប្អូនដែលចាប់អារម្មណ៍ទិញពិនិត្យមើលលេខទូរស័ព្ទនៅលើចំណងជើងហើយតាក់ទងមកអីវ៉ាន់ដល់ដៃសំទូទាត់លុយឲ្យខ្ញុំបើសិនជាអត់ឃើញមានលេខទូរស័ព្ទនៅលើចំណងជើងទេមានន័យថាខ្ញុំលក់ចេញបាត់ហើយបាទអរគុណច្រើនបងប្អូនបាទជំរាបលា។